បាទសូមអនុញ្ញាតនិងគោរពបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននូវព័ត៌មានបាទតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំលើកយកអត្ថបទនិងព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាថាមែនមែនស្រឡាញ់គ្នាចិត្តដល់ថ្ងៃចូលរោងការហើយស្រាប់តែប្រូសូនីចេញមកទម្លាយចរិតពិតរបស់ឡូរីយ៉ាថាជាមនុស្ស បាទមុនចូលទស្សនាតាមដាននៅព័ត៌មានបាទសូមប្រិយមិត្តកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទអ្នកនាងឡាវរីយ៉ាក៏បានជួបការខកចិត្តមិនស្ទើរបន្ទាប់ពីរូបនាងបានលែងលះជាមួយនឹងស្វាមីក្មេងរបស់នាងដោយបន្សល់ទុកកូនស្រីម្នាក់ដែលគួរឲ្យស្រឡាញ់ឈ្មោះថាតែនតែនដែលមានតម្លៃជាងអ្វីៗទាំងអស់នៅក្នុងជីវិតរបស់នាង ព្រោះនាងមានតែកូនស្រីម្នាក់ទេនាងអឺបាបៃតូអ្នកនាងឡូរីយ៉ាគឺជាអ្នកលក់អនឡាញម្នាក់ដែលមានប្រជាប្រិយភាពយ៉ាងខ្លាំងតាមរយៈទេពកោសលបូករួមជាមួយនឹងរូបសម្រស់និងការប្រើវោហារស័ព្ទប៉ិនប្រសពរបស់នាងទើបធ្វើឲ្យនាងទទួលបានភាពល្បីល្បាញរហូតមកដល់សប្តាហ៍ថ្ងៃនេះ បន្ទាប់ពីភាពល្បីល្បាញនេះផងដែរជាក់ស្ដែងងាកមកមើលប្រូសូនីដែលអ្នកមេម៉ាយរូបនេះតែងតែបញ្ជាក់ថាត្រឹមតែជា friend មានអីស្រាប់តែកាលពីថ្មីថ្មីនេះឡូរីយ៉ាបានទម្លាយថ្ងៃ pre wedding ក្នុងនោះអ្នកនាងបញ្ជាក់ថារូបថត pre wedding ក្នុងពេលឆាប់ៗនេះនេះយ៉ាងណាក៏មិនកាលពីយប់មិញនេះ ប្រូសូនីបាន live វីដេអូនិងប្រាប់ពីចរិតអ្នកនាងឡូរីយ៉ាផងដែរដែលគាត់បញ្ជាក់ថាអ្នកនាងឆ្នះតែគួរឲ្យស្រឡាញ់ព្រោះគាត់គិតថាទាល់តែការឆ្នះទើបទប់គាត់មិនឲ្យខូចបាន ព្រោះគាត់រៀងខ្លាចគាត់ថាអ្នកនាងកាចដូចខ្លាអញ្ចឹងប្រិយមិត្តចង់ជ្រាបច្បាស់សូមទស្សនារូបភាពដូចខាងក្រោមនេះបាយនេះនេះបាទរឿងរ៉ាវអ្នកនាងឡូរីយ៉ាជាមួយលោកសូនីបាទបានបើកកកាយក្នុងថ្ងៃនេះផងដែរបាទបាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដាននៅព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា។